ពេលមកដល់កំពង់សិលាតែងតែយើងឃើញតែភ្នំស្អាតនៅខាងក្រោយមានភ្នំច្រើនហើយខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នាមិនទេប៉ុន្តែបើខ្ញុំវិញតាំងពីដើមមកតែខ្ញុំតែងតែហៅអាភ្នំនៅខាងក្រោយខ្នងហ្នឹងដែលមានចេញក្បាលចេញមកហ្នឹងដូចថ្មីព្រោះនោះដូចជាប្រម៉ោយនោះដូចជាក្បាលខ្ញុំហៅថាភ្នំដំរីភ្នំដំរីតែអត់មានពីណាប្រាប់ខ្ញុំទេខ្ញុំឃើញខ្លួនឯងហើយខ្ញុំហៅខ្លួនឯងរហូតតាំងពីដើមមកតែទៅមកថ្មីហ្នឹងមានខ្ញុំធ្វើការស្រាវជ្រាវទៅយើងឃើញថាភ្នំហ្នឹងគេហៅថាជួរភ្នំដំរីពិតមែនហើយជួរភ្នំដំរីហ្នឹងគឺលាតសន្ធឹងនៅក្នុងទៅដល់អូសៀនជាតិព្រះមនីវង្សភ្នំបូកគោហ្នឹងហើយដឹងទាំងអស់គ្នាថាឥឡូវហ្នឹងគឺគេកំពុងតែសាងសង់ផ្លូវចេញពីផ្លូវចកាដងព្រេងទៅដល់បូកគោអញ្ចឹងនៅពេលដែលផ្លូវហ្នឹងហើយយើងកុំភ្លេចទៅតើលេងទាំងអស់គ្នាអូខេព្រោះនៅក្នុងមានព្រះពុទ្ធបដិមាដែលគេសាងសង់ដូច100ម៉ែត្រជាងខ្ទង់103ម៉ែត្រអីហ្នឹងអូខេចាំទៅទាំងអស់គ្នាណាអញ្ចឹងដើម្បីទៅដល់ទីតាំងយើងថ្ងៃហ្នឹងអ្នកទាំងអស់គ្នាអាចជិះតាមផ្លូវលបឿនលឿនចុះត្រង់ច្រកកំពង់សិលានៅទល់មុខច្រកនោះយើងនឹងឃើញមានខ្លងទ្វារវត្តមួយហៅថាវត្តភ្នំព្រះសុម៉ែហើយយើងបន្តជិះទៅតាមផ្លូវនឹងរយៈចម្ងាយប្រហែលជា12គីឡូម៉ែត្រយើងនឹងទៅដល់គោលដៅបើនិយាយពីផ្លូវវិញគឺថា off road កប់ហ្មងអ្នកទាំងអស់គ្នាឥឡូវយើងមកដល់ផ្លូវចូលទឹកធ្លាក់គីឡូទី15ហើយអញ្ចឹងផ្លូវស្រួលរហទេមកដល់ខាងឆ្វេងដៃគេមានដាក់ផ្លាកមួយសម្រាប់ឲ្យយើងចូលអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាឃើញអីអត់ទេមើលទៅឃើញថារូបរាងទាំងអស់អីគឺដូចយើងឃើញប្រាប់ហ្នឹងគឺមានដូចជារូបដំរីហើយក៏មានការសាងសង់នៅពីលើនឹងដែរតាក់ទងជាមួយនឹងរូបដែលហៅថារូបតំណាងថាដំរីនឹងមានជាកន្លែងសក្ការៈសម្រាប់យើងសុំសេចក្តីសុខសេចក្តីចម្រើនសុខសប្បាយពីម្ចាស់ទឹកម្ចាស់ដីនៅទីនេះខ្ញុំជឿជាក់ថាអារម្មណ៍របស់អ្នកទាំងអស់គ្នានៅពេលដែលឃើញទស្សនវិជ្ជាបែបនេះក៏មិនខុសពីអារម្មណ៍ខ្ញុំនៅពេលនេះដែរនិយាយទៅគឺយើងតាំងចិត្តមកថាយើងមកកំសាន្តរីករាយស្រស់ស្រាយជាមួយនឹងធម្មជាតិប៉ុន្តែនៅពេលដែលឃើញទីកន្លែងបែបនេះសុទ្ធតែសម្រាមពីវាពីកាលអញ្ចឹងតិចឬក៏ច្រើនគឺអារម្មណ៍សប្បាយរីករាយរបស់យើងហ្នឹងគឺវាបាត់បង់អស់មួយចំនួនហើយ
អញ្ចឹងចូលមកដល់ mission ខ្ញុំថ្ងៃហ្នឹងគឺគ្រាន់តែជាការចូលរួមតូចតាចមែនតើដែលគ្រាន់តែជាការ reserve នេះដល់អ្នកទាំងអស់គ្នាបងអូនដែលចូលចិត្តក្នុងការដើរកម្សាន្តជាមួយនឹងទីកន្លែងធម្មជាតិបោះតង់អីហ្នឹងអញ្ចឹងយើងចូលរួមទាំងអស់គ្នានៅការវិចខ្ចប់នៅកាកសំណល់សម្រាមដែលយើងមកលេងហើយយើងមានយើងវិចខ្ចប់ឲ្យបានត្រឹមត្រូវយកទៅដាក់នៅធុងសម្រាមហើយដល់ឡែកយើងដឹងស្រាប់ហើយអ្នកដែលចូលចិត្តដើរលេងតំបន់អញ្ចឹងទាំងអស់គ្នាណាកន្លែងខ្លះហ្នឹងធុងសម្រាមវាទូចវាអាចហៀឬអីអញ្ចឹងខ្ញុំគិតថាសុំជាការរួមចំណែកបើសិនជាយើងឃើញថាកន្លែងហ្នឹងសម្រាមទូចឬអីយើងយកសម្រាមហ្នឹងទៅតាមខ្លួនហើយយើងទៅរកកន្លែងដែលបោះចោលសម្រាមហ្នឹងឲ្យបានសមរម្យទៅអញ្ចឹងចូលរួមទាំងអស់គ្នាដើម្បីបរិស្ថានធម្មជាតិហើយកន្លែងដើរលេងរបស់យើងឲ្យកាន់តែស្អាតទាំងអស់គ្នាបរិស្ថានស្អាតចេញពីយើងទាំងអស់គ្នាជម្រាបលាជួបគ្នាលើកក្រោយ